មានការចាប់អារម្មណ៍ច្រើនពីអ្នកនយោបាយអាមេរិកនិងសកម្មជននយោបាយឬក៏សាធារណជនអាមេរិកព្រោះជាទូទៅគឺប្រទេសអាមេរិកនេះគឺមានសវត្ថិភាពរាប់សិបឆ្នាំមកហើយអំពីការប៉ុនប៉ងធ្វើឃាតបែបនេះជាពិសេសសវត្ថិភាពផ្នែកនយោបាយហើយការប៉ុនប៉ងធ្វើឃាតរបស់លោកត្រាំពីចុងសប្តាហ៍កន្លងទៅនេះគឺធ្វើឲ្យមានការជជែកច្រើនហើយអ្នកនយោបាយធំធំបានលើកឡើងតាមបណ្ដាញសាព័ត៌មានថាជារឿងដែលមិនគួរកើតមាននៅក្នុងប្រទេសអាមេរិកអានោះចំណុចទី1ហើយចំណុចទី2គេកំពុងតែព្យាយាមបណ្ដឹងចេញនៅនយោបាយនៃភ្នាក់ងារសង្កាត់របស់អាមេរិកព្រោះជាទូទៅនៅក្នុងប្រទេសអាមេរិកទោះបីអ្នកនឹងជាអ្នកនយោបាយប្រឆាំងក៏ដោយជាអ្នកនយោបាយកាន់អំណាចក៏ដោយគឺគេមានសិទ្ធិក្នុងការការពារពីភ្នាក់ងាររដ្ឋរបស់អាមេរិកអំពីការសម្ដែងមតិនយោបាយដូច្នេះបេក្ខជនប្រធានដីដូចត្រាំគាត់ជាបេក្ខជនមកពីគណៈបព្វឆាំងគាត់ទៅធ្វើការជួបជុំជាមួយអ្នកគ្រប់គ្រងគាត់ដើម្បីឃោសនារកសម្លេងឆ្នោតហ្នឹងគឺត្រូវតែទទួលការការពារពេញលេញហើយនៅពេលដែលមានរឿងនេះកើតឡើងគឺមានការស្រីបន្ទោសទៅដល់ភ្នាក់ងារសន្តិសុខជាពិសេសកាយឡៃនៃភ្នាក់ងារសង្កាត់ហ្នឹងហើយរឿងនេះមានការជជែកមានការផុសផុលនៅក្នុងសង្គមយុវបាយអាមេរិកប៉ុន្តែចំណុចមួយដែលខ្ញុំឃើញលេចធ្លោហ្នឹងគឺក៏គេមានការបារម្ភអំពីឥទ្ធិពលត្រាំដែលបានកើនឡើងនៅក្នុងឆាកនយោបាយអាមេរិកជាពិសេសក្នុងគណៈបក្សសាធារណរដ្ឋរបស់គាត់គេបានសង្កេតឃើញនៅក្នុងសប្តាហ៍នេះគឺគណៈបក្សសាធារណរដ្ឋគេបានរៀបចំសន្និសីទថ្នាក់ជាតិមួយដើម្បីតែងតាំងលោកត្រាំហ្នឹងអាហ្នឹងគាត់ថាជាការប្រគ្រប់កិច្ចជាបេក្ខជនប្រធានដីផ្លូវការរបស់គណៈបក្សហើយនៅក្នុងសន្និសីទថ្នាក់ជាតិហ្នឹងគឺដណាក៏ស្រែកត្រាំដែរហើយគេបានប្រៀបធៀបត្រាំនឹងថាគឺជាមនុស្សដ៏សំខាន់មួយដែលមានការការពារពីព្រះជាម្ចាស់ហើយសម្ដីបែបនេះគេមានការបារម្ភថាវាហាក់ដូចជាគណៈបក្សសាធារណរដ្ឋនឹងឈានពីគណៈបក្សរបស់រចនាសម្ព័ន្ធនៃពួកសាធារណរដ្ឋទៅជាគណៈបក្សបកគលរបស់ត្រាំអានឹងគេបារម្ភអំពីឥទ្ធិពលត្រាំនៅក្នុងគណៈបក្សហើយក្រៅពីឥទ្ធិពលត្រាំនៅក្នុងគណៈបកខ្លាំងក៏គេឃើញសន្ទុះនៃការចាប់រំនិងការគាំទ្រត្រាំនៅក្នុងប្រទេសអាមេរិកនេះខ្លាំងហើយអ្វីដែលគេបារម្ភនោះខ្លាចពេលឲ្យត្រាំនឹងឆ្នះឆ្នោតនៅខែ11ខាងមុខនេះហើយនឹងត្រឡប់មកកាន់អំណាចនៅក្នុងឆ្នាំ2025វិញគឺត្រាំអាចដឹកនាំអាមេរិកគឺដោយប្រើប្រាស់អំណាចផ្ទាល់ខ្លួននឹងកាន់តែខ្លាំងឡើងជាងមុនប៉ុន្តែជាមួយគ្នានឹងក៏អ្នកនយោបាយអ្នកវិភាគអ្នកឯកទេសនយោបាយអាមេរិកហ្នឹងក៏បានលើកឡើងដែរថាទោះបីយ៉ាងណាក៏ទៅមិនរួចដែរគឺប្រព័ន្ធអាមេរិកនេះគឺមានប្រព័ន្ធនៃ check និង balance ច្បាស់លាស់មានន័យថាជាប្រព័ន្ធមួយមិនអនុញ្ញាតឲ្យបុគ្គលលក្ខណ្ឌអំណាចហ្នឹងគឺធ្វើអីស្រេចចិត្តទៅតាមចំណង់ចិត្តឬក៏អំណាចផ្ទាល់ខ្លួនទេគឺគេលើកឡើងថាមានអំណាចនីតិបញ្ញត្តិហ្នឹងគឺសភាឬក៏ប្រសិទ្ធភាពគឺចែកដាច់ពីរដ្ឋាភិបាលហើយអំណាចតុលាការកំពូលក៏នៅមានភាពរឹងមាំដូច្នេះទៅរដ្ឋាភិបាលបើសិនបើត្រាំរកអំណាចក្រោយក៏មិនអាចធ្វើអីស្រេចចិត្តដែរអានឹងជាចំណុចដែលខ្ញុំចាប់អារម្មណ៍រឿងត្រាំ